ហើយបងឆ្លងនៃពុទ្ធសករាជកូនចៅញាតិញោមលែងចង់ដឹងឥឡូវសួរប្រមាណកើតនេះអាណាស្គាល់កើតទេទីគុណបើប្រមាណបរាំងអានេះបានស្គាល់ឃើញទេញោមចាឥឡូវត្រូវខែអីហីខែខែមករាគេដឹងទេចុះខែខ្មែរខែអីភ្លេចបាត់ទេមិនដឹងខែអីអត់ចេះរាប់ផងណាញោមណាតែខ្មែរគេដែរខ្មែរអត់ចេះខ្លួនឯងខ្មែរផងណាអត់ខ្មាស់គេដែរឥឡូវលោកយាយលោកតាខ្មាស់ជឿចេះប៉ុន្តែសកលអាត្មាហ្នឹងគឺ100អាចបាន10នាក់អីទៅចេះនោះ90នាក់ហ្នឹងវាទៅអស់ទៅហើយញោមមិនដឹងថាបោះមៀកប្រគលចែកប្រសាចេះអាសាទស្រាភៈរបត់អសុចកដឹកហ្នឹងមិនដឹងអាណាញីអាណាឈ្មោលមិនដឹងអាណាកោ3អាណាកោ4នោះដឹងអាលើកលោកកោដឹងតែកោដល់លោកអត់កោអាហ្នឹងមិនមែនថ្ងៃកោទេណាស់ញោមណានឹងតើតងអស់គ្នាត្មងទៅញោមបើអស់ហើយលីងចឹងត្មងទៅហើយយើងអ្នកកាន់ពុទ្ធសាសនាបើពុទ្ធសាសនាថ្ងៃឆ្លងពុទ្ធសករាជញាតិញោមដឹងថ្ងៃណាដែរណាអត់មែនដល់ស្រឡះទៅប្រសាអើយនេះកុំថាលោកអើយទៅប្រសាអើយស្រឡះទៅតើឥឡូវយើងដឹងថ្ងៃឆ្លងគ្រិស្តសករាជគឺថ្ងៃដាច់ខែធ្នូចូលខែមករាថ្ងៃនេះឆ្លងបាន2ថ្ងៃបាទគ្រិស្តសករាជចេះឆ្លងពុទ្ធសករាជនឹងគេរាប់ពីត្រឹមណាមកតើពុទ្ធសករាជចាប់ផ្ដើមរាប់តាំងពីថ្ងៃណាមកពេលនេះណៅប្រហែលញោមចាស់មិនដឹងផងឲ្យកូនចៅញោមដឹងយ៉ាងម៉េចហ្នឹងហើយដែលជាផលលំបាកនៅយើងអ្នកកាន់ពុទ្ធសាសនាគឺវាចោះស្រុតពីហ្នឹងទៅណាញោមហ្នឹងហើយសរសើរគេណាសរសើរសាសនាគេក៏ប៉ិនអើយប៉ិនអាបុនស្អីនេះបុនសង្សារនេះអូគេចាំមើលចាំអាបុនណូអែលគេចាំមើលចាំគេសិតតែចាំដល់ថ្ងៃហ្នឹងបានអីជូនអូនដល់ថ្ងៃហ្នឹងបានអីជូនបងឃើញទេចាំមើលចាំចាបុនមៀកកបោជាមិននាំគ្នាចាំផងបនវស័កកបោជាមិននាំគ្នាចាំផងបនអាសាលហៈបោជានឹងមិនចាំផងអត់ហើយសូកាន់ពុទ្ធសាសនាយូរណាស់តាំងពីអើយមកបើតាំងពីអើយមកហ្នឹងហើយខ្មាស់គេត្រង់ហ្នឹងគ្រិស្តសករាជគេរាប់ពីថ្ងៃព្រះយេស៊ូវនឹងប្រសូតតើគេរាប់ថ្ងៃប្រសូតមកតែពុទ្ធសករាជរាប់ចាំតាំងពីព្រះអង្គបរិនិព្វានមកចាំទុកទៅញោមចាំដែរពុទ្ធសករាជរាប់តាំងពីពុទ្ធទ្រង់បរិនិព្វានមកអត់រាប់80ភាសាទេខនសែលចោល80ភាសានិយាយសិខនសែលចឹងស្ដាប់បានដឹងបើអត់រាប់ទេបើរាប់ទៀតឡើង80ហើយតែអត់រាប់ទេគឺរាប់ចាប់ពីព្រះអង្គទ្រង់បរិនិព្វានមកអញ្ចឹងព្រះអង្គទ្រង់បរិនិព្វានថ្ងៃអង្គារពេញបរមីខែអីខែពិសាបើពិសាអញ្ចឹងយើងចាប់រាប់តាំងពីថ្ងៃ100ខែពិសាមកអញ្ចឹងបើយើងរាប់ពីថ្ងៃ100ខែពិសាតាំងពីនោះមកដល់ឥឡូវនេះ2558ឆ្នាំហើយនេះញាតិញោមតើនឹងរាប់តាំងពីថ្ងៃបរិនិព្វានមកណាមកដល់ថ្ងៃនេះ2558វស្សាហើយអញ្ចឹងថ្ងៃឆ្លងពុទ្ធសករាជត្រូវថ្ងៃណាគ
ឺថ្ងៃពេញបោខែពិសាមែនទេញ៉ែនេះគេហៅតែធ្វើបន់វិសាកបោជានឹងគឺធ្វើបន់ឆ្លងពុទ្ធសករាជចាប់ពីមួយឆ្នាំទៅមួយឆ្នាំតែសួរមើលកូនចៅញាតិញោមមានណាអឹសអេះរឿងឆ្លងពុទ្ធសករាជអីគេទេអត់ទេបើអត់ទេមកខ្វល់ទេណាឆ្លងឯងឆ្លងចុះណាឆ្លងឆ្លងចុះខ្ញុំអ្នកកាន់ពុទ្ធសាសនាប៉ុន្តែឆ្លងគ្រិស្តសករាជអវលពេញពេញវល់ពេញទីប្រជុំជនវល់រហូតដល់រត់ជាន់គ្នាញាតិញោមវល់ឥឡូវនេះបន់អីក៏តែស្រវឹងបន់ចូលឆ្នាំចិនក៏ស្រវឹងចូលឆ្នាំសកលក៏ស្រវឹងចូលឆ្នាំខ្មែរក៏ស្រវឹងបន់ខ្មោចក៏ស្រវឹងដែរឥឡូវនេះឲ្យតាហួស្រវឹងឯបន់អីក៏ស្រវឹងណែនេះញោមណ៎ហើយដល់ទៅស្លាប់ឥឡូវនេះចាស់ដូចស្លាប់អត់ចង់តាន់ក្មេងផងទៅក្មេងចង់ទៅដើមងាប់ជាងចាស់ទៀតណាញោមទៅម្ដង2អ្នកទៅម្ដង3អ្នកមកម៉ូតូទៅ2 3អ្នកអានឹងគឺជាចំណិចរបស់យើងអ្នកកាន់ពុទ្ធសាសនាក្នុងច្បាប់កម្ពុជារបស់រដ្ឋធម្មនុញ្ញចែងក្នុងមាត្រា43ប្រជាពលរដ្ឋ2ភេទមានសិទ្ធិជំនឿសាសនាហើយគេដាក់បន្ទាត់ខាងក្រោមថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយដាក់ថារបស់រដ្ឋទៀតញោមញោមអើយអើយអ្នកវិហាឥឡូវយើងមើលចែងយកកន្លងឡើងថាពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយស្រាប់តែពលរដ្ឋនៅក្នុងរដ្ឋនោះប្រជារាស្ត្រនៅក្នុងរដ្ឋនោះអត់ដឹងពុទ្ធសករាជថ្ងៃណាផងអត់ដឹងឆ្លងពុទ្ធសករាជថ្ងៃណាផងអានឹងគេថាធ្វើផ្ទះក៏ស្អាតតសក៏ស្អាតជាងក៏ស្អាតដល់ប្រក់ដបូលប្រក់អាមេរិកកាំងឯនោះខ្ញុំតអាតសក៏ខ្មែរអាកម្មជាដើក៏ខ្មែរអាទ្វាក៏ខ្មែរម៉ាត់ពងអួយក៏ខ្មែរសាប់ដាក់ដបូលដាក់អាមេរិកកាំងខ្ញុំតខ្ញុំណោះអានឹងខុសអីដៃក៏ខ្មែរជើងក៏ខ្មែរមុខក៏ខ្មែរដល់ពាក់សក់សក់អាមេរិកកាំងក្រហមព្រីតដូចសពថ្ងៃនឹងអញ្ចឹងមិនមែនតែផ្ទះទេមនុស្សក៏អញ្ចឹងដែរណាខ្ញុំដែលឃើញអ្នកសក់អន្ទះបាញ់បឆិតដែរហ្នឹងអាហ្នឹងដៃខ្មែរជើងខ្មែរខ្លួនខ្មែរដល់សក់ទះបាញ់បឆិតហ្នឹងសក់ប្រាំងខ្ញុំអានេះជាចំណិចរបស់អ្នកកាន់ពុទ្ធសាសនារបស់យើងដែលខ្ញុំកណាថ្មភាពនឹងក្រាន់តែជួយបច្ចៈបន្ថែមចឹងទៅហើយលើកឡើងសម្ដែងក្នុងប្រវត្តិឧបាសិកាទី1បន្តបន្តិចជូនញាតិញោមស្ដាប់ហើយងាររកកន្លែងចប់ណាញោមណានៅក្នុងប្រវត្តិឧបាសិកាទី1ទៅឧបាសិកាមាន30រូបហើយទី1គឺឈ្មោះថាឧបាសិកាសុជាតាត្រាប់លើឈ្មោះដែរញាតិញោមនៅរោងបន់ហ្នឹងមានញោមណាឈ្មោះសុជាតាដែរអត់មានទេបើអត់មានទេអ្នកព្រៃវែងបើអត់មានទេហ្នឹងហើយអត់មានសុជាតាទេណាញោមណាហ្នឹងសុជាតាហ្នឹងថ្មសំដែងបច្ចៈម្ដងក្នុងភិក្ខុមួយហើយថាសុជាតានេះច្រើនណាស់បើច្រើនណាស់សុជាតាជាប្រពន្ធរបស់ប្រអិនហ្នឹងមួយញាតិញោមអ្នកស្ដាប់ពធធ្លាប់លឺហើយសុជាតាហ្នឹងគឺធ្លាប់កើតជាសត្វកុកមិនអញ្ចឹងណាញោមមកនឹងអាប្រពន្ធដើមប្រពន្ធដើមនឹងគេធ្វើបន់ជាមួយមេកមេនុកជាមួយប្តីលាន់នាងសធម្មាសុចិត្តាសុចិត្រាសុណន្តីអីគេធ្វើមកកណោអាឡៃនាងសុជាតានឹងណាធ្វើអីធ្វើអញធ្វើកញ្ចក់ធ្វើស្បែកទៅវាស្អាតកុំឲ្យប្តីស្រឡាញ់នាងនោះជាងឲ្យស្រឡាញ់អញជាងក៏ដឹងប្រពន្ធគាត់4នាក់
តែគេទៅគេស្លាប់ទៅគេទៅកើតប្រអិនប្រពន្ធប្រអិនអស់នាងនេះស្លាប់ទៅទៅកើតកុកវាស្រួចមែនវាបានតែកញ្ចក់ស្រួចទៅកើតតែចំពោះកុកស្រួចចឹងមែនញោមហើយលាបសាច់លាបអីអសស្អាតទៅសមែនកុកស្អាតទាំងអស់ញោមយ៉ាងក្រោយមកបានប្រអិនជួយបញ្យលឲ្យសុំសិលអីហ្នឹងក្រោយបានទៅជាប្រពន្ធប្រអិននាងសុជាតាមួយគេទេញោមអានាងសុជាតាមួយទៀតគឺចៅស្រីបង្កើតលោកយាយវិសាខានាងសុជាតាចៅស្រីបង្កើតលោកយាយវិសាខាហ្នឹងកាចណាស់ញាតិខ្ញុំកាចបើនិយាយពីជេមកព្រឹកអត់កងពាកទេណាញោមប្រកាយជេលោកយាយវិសាខាស្លូតស្លូតសុភីជាឧបាសិកាតាំងពីអាយុ7ឆ្នាំទៅឧបាសិកាប៉ុន្តែដែលឡែកបានចៅស្រីមួយឈ្មោះសុជាតាកាចយល់កាចញោមដែលដឹងកាចមែនតើនោះលោកសេដ្ឋីអនាថបិណ្ឌទៅស្ដីតដឹងនាងសុជាតានឹងមកធ្វើជាកូនប្រសាឲ្យទៅជាប្រពន្ធរបស់កាលៈឧបាសកនេះបានមកនៅផ្ទះខាងប្ដីជេរប្ដីអើយជេរញោមនាងញោមដែរជេរប្ដីដែរអឺចៅជឿតែអត់ដែរជេរទេណានឹងអត់ជេរជួយអោញោមព្រោះប្ដីគេឥឡូវនេះប្រពន្ធដូរដូរឈ្មោះប្ដីច្រើនណាស់ដល់ប្រពន្ធដូរឈ្មោះប្ដីញាតិញោមដឹងណាប្ដីវាមានឈ្មោះស្រាប់ឈ្មោះប្ដីគឺម៉ែគេដាក់ឲ្យម៉ែប្ដីឪប្ដីទៅធាដាក់សុវណ្ណសូរិយាវងឧទាហរណ៍ណានេះបើឬដាក់ឈ្មោះចិត្តឬឈ្មោះប៉ែតអីចុះតែនៅជាមួយប្រពន្ធពេលគេខឹងគេមិនដាក់គេហៅអង្ចិតហៅអង្ប៉ែតអីអត់ទេគេហៅអាគុកអាចវៈអានោះដល់ពេលគេដូរឈ្មោះប្តីគេអញ្ចឹងគេដូរឈ្មោះពីចិត្តពីប៉ែតមកគុកមកចវៈពេលខ្លះផ្ទះបាញ់អីចឹងទៅអាហ្នឹងពេលខ្លះវាទៅជាអញ្ចឹងនេះប្រពន្ធគេឥឡូវដូរឈ្មោះមកកណ្ដោណាញោមប៉ិននៅឲ្យប្រហៀអញ្ចឹងអត់ទេអត់ទេចឹងនាងសុជាតានោះជាប្រពន្ធរបស់កាលៈឧបាសកអានឹងមួយកាចចៅស្រីលោកយាយវិសាខាសុជាតាមួយទៀតគឺជាព្រះអរហន្តីដែលដល់នៅការសាងប្រភ្នោះជាភិក្ខុណីបោះជាព្រះអរហន្តីបោះទៅសម្រាប់ព្រះធរជាន់ខ្ពស់ទៅនឹងសុជាតាព្រះអរហន្តីតែសុជាតាឧបាសិកាថ្មលើកមកសម្ដែងនេះគឺជាសុជាតាដែលជាកូនរបស់សេនាព្រាហ្មណ៍នៅនឹងសេនានិគមតើបបាសិកាទី1បើនៅនឹងសេនានិគមហេតុអីបានគាត់ទៅជាឧបាសិកាហើយទទួលការតែងតាំងសរសើរអំពីព្រះសម្មាសម្ពុទ្ធព្រោះគាត់បានទៅបន់ស្រន់ក្រោមដើមជ្រៃក្នុងពុទ្ធប្រវត្តិណាញោមនៅក្រោមដើមជ្រៃសុំឲ្យបានប្តីឲ្យបានប្តីនឹងស្មើវណ្ណៈនឹងខ្ញុំហើយបើសិនមានកូនសុំឲ្យបានកូនប្រុសមុនគេទៅមកហើយបើបានសម្រេចទទួលជោគជ័យមែនគឺខ្ញុំធ្វើបំណែនសែនមួយឆ្នាំម្ដងមួយឆ្នាំម្ដងស្រាប់តែបានដូចចិត្តមែនញោមអើយបានដូចប្រាថ្នាមែនប្តីបានមកវណ្ណៈស្មើគ្នាតែលកូនបានមកប្រុសកូនប្រុសដាក់ឈ្មោះទៅប្រយុសដែលយើងធ្លាប់ឮលោកទេសយុសសកលបុត្រនោះស្លាប់ឃើញកំនូវឯងទេញាតិញោមឯងណាស់បើឃើញឯងស្រួលទេសឯងខ្លាចតែមិនដែលឃើញទៅបបាក់ប្រយុលអ្នកដែលទៅបានសម្ដេចដូចប្រាថ្នានឹង
ប៉ុន្តែក្រោយពេលដែលមានប្តីទៅនៅនោះឆ្ងាយហ៎បរិញ្ញាស័យឯនោះខ្ញុំតើបរិញ្ញាស័យហ្នឹងបើគិតបរិញ្ញាស័យមកសេនានិគមនេះគឺដីរាប់គីឡូយកឆ្ងាយហ៎តើទៅនៅខាងប្តីឯនោះតែដល់ឆ្នាំដល់ពេលតែងតែមកសែនតើមកសែនព្រេននៅកន្លែងដើមជ្រៃដែលគាត់ប្រាថ្នាហ្នឹងដើមហ្នឹងនៅរាល់ថ្ងៃហ្នឹងខ្ញុំដើមហ្នឹងប៉ុន្តែវាងាប់កើតងាប់កើតទៅឥឡូវដោះដើមជ្រៃហ្នឹងដដែលកន្លែងហ្នឹងដដែលប៉ុន្តែអាទៅហ្នឹងជាមួយញោមញាតនៅស្រុកខ្វាយយើងធម្មយាត្រាទៅហ្នឹងអត់ដល់ហ្នឹងឮតែគេប្រាថ្នាសុំប្តីប្រាថ្នាសុំកូនហ្នឹងគាត់សុំហើយមិនដឹងសុំអីសោះតែសុំប្តីដែរមិនដឹងញោមអាយុ7អាយុ6អីតែចេះសុំតែឮលោកទេពយល់ប្រាប់តែញោមហ្នឹងកន្លែងញៀងសុជាតាសុំបានប្តីវណ្ណៈស្មើគ្នាបានកូនប្រុសមុនគេណាញោមគាត់សុំហើយមិនដឹងសុំអីដែរញោមអើខ្លាចតែមកវិញបានប្តីម្នាក់មួយម្នាក់មួយសុំណាណាញោមតើអញ្ចឹងដល់ពេលដល់វេលាគាត់មកសែនព្រេននៅកន្លែងហ្នឹងស្រាប់តែដល់ឆ្នាំទី20ញោមព្រះសម្មាសម្ពុទ្ធនៅជាពពោធិសត្វព្រះអង្គកាលដែលព្រះអង្គអត់អាហារ6ព្រះវស្សាអត់បានត្រាស់ដឹងព្រះអង្គទ្រង់ពិចារណាថាអាត្មាអញដើរតឹងពេកចបៃកាលណាតាំងរឹតខ្សែតាំងនាំឲ្យដាច់ភឹងអត់បានកាហើយបើធូរពេករឹតទៅអត់ព្រោះអញ្ចឹងមានតែដើរផ្លូវកដាលត្រឡប់ស្អយអាហារវិញបញ្ចវគិ5រូបរត់ចោលព្រះអស់ទៅនៅឯពិរិណស័យនៅក្នុងព្រៃសិបតនមិគទាយវ័នទៅញោមតែតែនៅទីនោះព្រះអង្គស្អយអាហារចេញមកដំបងមកគង់ក្រោមដើមជ្រៃហ្នឹងនាងសុជាតាហ្នឹងក៏មិនបានចាប់អារម្មណ៍ថាពពុទ្ធពពោធិសត្វណាអត់ទេគិតតែទេវតាមកចាំទទួលញោមញ៉ឹងស្មានតែទេវតានឹងមកចាំទទួលក៏នឹកឃើញថាអើរៀបចំបាយយ៉ាស់អីអូស្អាតត្រឹមត្រូវក្នុងការចម្អិនអាហារបាយយ៉ាស់នោះមានទេវតាច្រើនណាស់ក្នុងពុទ្ធប្រវត្តិព្រះអង្គសម្ដែងហើយញាតិញោមទេវតារក្សាភ្លើងទេវតាបញ្ចូលរសជាតិតើដែលចំសម្រាញ់អំពីទឹកដោះស្រស់ហ្នឹងបញ្ចូលជាតិឲ្យជារសជាតិទឹកហ្នឹងនៅក្នុងអាហារហ្នឹងក្រោយមកយកមកថ្វាយព្រះអង្គសោយព្រះអង្គបានបាយយ៉ាស់ហ្នឹងពោតទៅ49បំណូតញោម49បំណូតហ្នឹងព្រះអង្គសោយតែម្ដងអស់ទៅតើមកបំណូតក្នុងកំពីលោកបច្ចៈថាប្រប៉ិនក្របថ្នោតតើហើយក្របថ្នោតហ្នឹងមិនមែនថ្នោតឥឡូវទេថ្នោតសម័យព្រះទៀតនឹងថ្នោតប៉ុន្មានទេតើហើយ49បំណូតសោយតែម្ដងអស់អាលីងណាញោមអូម្នាក់អត់អាហារ6ឆ្នាំសោយណានៃត្មងប៉ុន្តែព្រះអង្គសោយ49បំណូតទៅមុខទៀត49ថ្ងៃអត់បានសោយអីទាំងអស់អត់ដែរនេះញោមរហូតដល់ព្រះអង្គបានត្រាស់ដឹងអាហារដែលនាងប្រគេនហ្នឹងគឺញ៉ាំងឲ្យព្រះអង្គបានត្រាស់ដឹងនៅធរជាពពុទ្ធត្រាស់ដឹងនៅធរជាពពុទ្ធនៅក្នុងថ្ងៃពេញបោរមីខែវិសាខហ្នឹងដែរក្រោយមកនាងសុជាតាទៅនៅខាងប្តីទៅញោមទៅនៅខាងប្តីទៅថ្ងៃមួយរៀបចំកន្លែងឲ្យកូនប្រុសឈ្មោះពយោយោហ្នឹងជាកូនប្រុសរបស់គាត់ដែលសំបានណោះក្នុងបច្ចុប្បន្ន20វស្សាហើយកូនប្រុសហ្នឹងស្អាតណាស់
មានប្រពន្ធមានអីស្អាតបាតដើរតួនាទីជាសេដ្ឋីត្ររីកសម្បត្តិជំនួសបីតាកសាងប្រាសាទឲ្យឲ្យកូនស្អាតបាតស្រាប់ថ្ងៃហ្នឹងនាពាក់កណ្ដាលលត្រៀតព្រះយុសហ្នឹងក៏ភ្ញាក់ឡើងកណ្ដាលលត្រៀតវាឃើញនៅក្នុងដំណាក់របស់ខ្លួនទាំងអស់ដូចសត្វសាកសពញោមក៏បនិស័យដល់ណាញោមមើលទៅប្រាសាទមើលទៅទីធ្លាក្នុងប្រាសាទទាំងអស់វាអត់មានកន្លែងណាល្អសត្វតាសពអាសពនឹងប្រែមកទៅស្អុយប្រែមកទៅរលួយប្រែមកថាខ្ទុះឈាមអីចឹងទៅអាសពនឹងស្អុយកំរងអីចឹងទៅចឹងមើលនៅក្នុងប្រាសាទទាំងអស់នោះវាសិតទៅរបស់ស្អុយមើលនាងនាងអ្នកម្រើនាងនាងអីដោយកាលព្រះអង្គចេញទៅបុសដែរមើលទៅឃើញហើមប៉ោងគួរនឹងពិចារណាសពនៅម្បានទីនេះអាត្មាអញមិនអាចនៅបានទេទីនេះគឺពោពេញទៅដោយសាកសពទីនេះគឺពោពេញទៅដោយក្លិនស្អុយទីនេះគឺពោពេញទៅដោយអសពកន្លែងដែលមិនគួរនឹងនៅបានចាប់ផ្ដើមរត់តើពាក់ស្បែកជើងមាសមកគូខ្ញុំរត់ទៅរត់ទាំងយប់ខ្ញុំតើរត់ទៅទាំងយប់នេះនិយាយអំពីកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងធម៌ហើយព្រះអង្គត្រូវមកសំដែងព្រះធម៌ដំបូងឡើយមើលទៅគ្រូឧត្តកតបាឡារតបាគួរនឹងអនុគ្រោះសំដែងប្រោះចំពោះគ្រូណាមុនមើលទៅគ្រូស្លាប់ទាំងអស់គ្មានគ្រូណានៅមួយទេញោមស្លាប់ទាំងអស់ចឹងណាទៀតមានគុណលើតថាគតសម្លឹងមើលទៅឃើញបញ្ចវគិ5រូបចាស់ឥឡូវបញ្ចវគិនៅឯណាមើលមើលទៅឃើញនៅឯអិសិបតនៈមិគទាយវ័ននៅក្រុងចិត្តក្រុងពារាណសីញោមព្រះអង្គក៏យាងមកអិសិបតនៈមិគទាយវ័នដោយជើងទទេអត់មានសំដែងដោយរិទ្ធគ្មានបដិហាគឺយាងមកដោយជើងទទេញោមស្មើជើងបញ្ចវគិនៅក្នុងព្រៃអិសិបតនៈមិគទាយវ័ននឹងសបាយគ្នាគាត់5នាក់នឹងញោមស្រាប់តែសម្លឹងមើលឃើញពីចងាយមើលហេគ្នាយើងសម្លឹងមើលណាដើរមកដូចរៀងក្រហមក្រហមតំណើនឹងរៀងស្តៀងព្រះសិទ្ធត្ថនោះក៏ដែរព្រះសិទ្ធត្ថឯតាហ៎សង្ស័យសង្ស័យតែមកនោះមកឲ្យយើងបម្រើទៀតហ្នឹងបម្រើ6ឆ្នាំអត់ត្រាស់ដឹងផងហើយត្រឡប់អត់អាហារ6ឆ្នាំមិនអត់ត្រាស់ដឹងត្រឡប់មកសោយអាហារវិញហើយហើយរត់ត្រាស់ដឹងត្រាស់មិនកើតឥឡូវសង្ស័យអត់អ្នកបម្រើ100យើងហ่ะកុំខ្វល់មកមកចុះនេះញោមចិត្តដាច់ប៉ុណ្ណឹងណាញោមញាតញោមចិត្តដាច់ទេដាច់ណាស់ប៉ុន្តែរៀងគៀកតិចទៀតមកគាត់ថាយើងកុំនិយាយរកកុំទទួលអីទាំងអស់បានក្រាលអាសនៈចោលទៅអង្គុយមិនអង្គុយក៏អត់ទៅក្រាលចោលដល់ទៅពេលគៀតិចទៀតណែយើងឡើងឈរតិចទៅឡើងឈរតិចទៅតើគៀតិចទៀតហេទទួលបាតពីលោកខ្លះទៅទទួលសង្ឃ្ដីពីលោកខ្លះទៅស្រាប់តែមកដល់គៀតិចទៀតវាដូរអារម្មណ៍អស់ញោមអង្គខ្លះទទួលបានខ្លះទទួលឆាត់ខ្លះទទួលសង្កេតខ្លះក្រាលអាសនៈហើយមុនព្រះអង្គគង់បើនេះអត់និយាយរកព្រះទេ
កុំឯងកុំទៅតែប្រងើយទៅបាទអត់ត្រាស់ដឹងផងឥឡូវអត់អ្នកម្រើមកតាមរយយើងម្រើដល់នេះតើបានព្រះអង្គត្រាស់ពិខុសមនាលអ្នកទាំងឡាយដែលធ្លាប់លើតថាគតថាតថាគតត្រាស់ដឹងទេមិនដែលលើទេនិយាយរឿងឆ្លើយញោមឥឡូវតថាគតត្រាស់ដឹងមិនជឿទេព្រោះមិនដែលអត់អាហារផងមិនត្រាស់ដឹងផងល្មមនឹងសោយអាហារត្រាស់ដឹងព្រះអង្គសំដែងពីអរិយសច្ចៈទៅបានអូព្រះអង្គត្រាស់ដឹងមែនអញ្ចឹងកោដញ្ញៈសម្ដេចធរទី1បន្តមក5រូបទាំងបានអស់អ្នកត្រាស់ដឹងធរបញ្ចវគិ4ទាំង5រូបទៅព្រះអង្គត្រូវគង់នៅនឹងចាំវសានៅអិសិបតនៈមេកទាយវ័ននេះក្នុងរាត្រីហ្នឹងព្រះយោដែលថាចេញអំពីប្រាសាទមកឃើញសាកសពដែលជាកូនប្រុសរបស់នាងសុជាតានោះណាញោមរត់មកវាមិនដឹងរត់ទៅណាមករត់ចូលព្រៃហ្នឹងញោមអើយរត់ចូលព្រៃនោះព្រៃអេសេបតនៈមេកទាយវ័នហ្នឹងរត់មកចូលមកចំព្រះអង្គគង់ក្រោមដើមឈើព្រះអង្គគង់នឹងសមាធិនឹងក្រោមនោះឃើញព្រះហ្នឹងក៏ទូលព្រះអង្គបបិទ្ធព្រះអង្គគ្មានកន្លែងណាស្ងប់ទេព្រះអង្គភ័យណាស់ខ្លាចណាស់សិតតែកន្លែងដែលនាំមកនៅសេចក្តីអន្តរាយគួរតក់ស្លុតគួររន្ធត់ព្រះអង្គសំដែងធោឲ្យស្ដាប់មកចិត្តថាគត់មកផ្លូវដែលអ្នកមិនអាចដល់នៅសេចក្តីតក់ស្លុតរន្ធត់ផុតចាកអំពីអសត់និងគ្រឿងស្អុយដតៃនោះមានតែដើរតាមតថាគត់ទៅព្រះអង្គសំដែងធោឲ្យស្ដាប់ចំណាយធោះស្ដាប់ទៅក៏ຕົកស្បែកជើងហ្នឹងមកអង្គុយចិត្តព្រះមកតាំងនៅក្នុងធោះចន់ខ្ពស់នេះនិយាយអំពីនាងសុជាតាបាត់កូនអ្នកញោមមិនដឹងកូនរតនាលើគេប្រាប់តកូនរត់បាត់ទៅបាត់ទាំងយប់សក់ចិត្តរទាំងយប់ណាស់ញោមអស់ចាស់ណាស់ញោមមេដាបៃតាអញ្ចឹងហើយបានធ្វើចម្រើនបុជនហ្នឹងត្រូវហើយបើព្រោះសណ្ឋានចិត្តមេដាបិតាមិនមែនតែសម័យនេះឯណាតាំងពីសម័យនោះមកបើបាត់កូននៅមិនសុខគេងក៏មិនលក់សម្រានក៏មិនលក់ដេកក៏អត់លក់ទៀតតើស្អីក៏មិនលក់បាត់កូនទេញោមរហូតបើសិនតែកូនខ្លះត្រូវឈឺទាំងយប់ត្រូវយកទៅពេទ្យទាំងយប់ត្រូវខ្វល់ទាំងយប់សម្រានមិនលក់ចឹងមែនទេញោមសម្រានមិនលក់ទេបើមិនលក់សោះប៉ិនតែកូនវិញកូនណាម៉ែអត់ស្រួលទេកូនទៅហាងពេទ្យឲ្យម៉ែតិចមកចាំព្រឹកក៏ម៉ែម៉ូតូអត់ភ្លើងផងណាមួយទៅហៅគេយកដឹងគេបើកទ្វារឲ្យអត់ចាំព្រឹកទៅម៉ែគេដេកបាត់សមុខងក់ទៀតតែយើងមកអត់ស្រួលយើងហៅគេគេថាអញ្ចឹងយើងថាម៉េចឥឡូវយើងថាម៉េចអើចេះទ្រាំមកដឹងថាម៉េចចេះទ្រាំឈឺហ្នឹងទៅណាញោមតែចំពោះយើងវិញវាមិនមែនអញ្ចឹងណាញោមមែនទេញោមគេឈឺឯងឯនេះនៅមិនសក់ខ្វល់ដឹងម៉េចទេពុកវាកូនក្តៅទៅក្តៅទៅក្អកទៅក្អកទៅឯពុកវាហ្នឹងក៏ខ្វល់ទៅពុកវាខ្លះក៏មិនសូវខ្វល់បានត្រូវ2លីត្រសំបុកងក់ក្បែរជាងឯនោះនៅតែម៉ែហេងសយណាញោមហ្នឹងណាស់ស្មាថាខ្លះទេណាមិនមែនទាំងអស់តែនៅថ្នមនៅរសាកូនពេលខ្លះ2នាក់ឪនឹងម៉ែនេះយកកូនទៅដល់ពេទ្យ
ពេតខ្លះគេអត់បើកទ្វារឲ្យទេហៅគេចង់ដាច់ខ្យល់គេមិនបើកដែរគេខ្លាចចោលទៅប្លន់ណាញោមតើចឹងត្រូវទៅដល់ពេតឃុំឬទៅដល់ពេតពេញចេះទៅទៅដល់ណាក៏ទៅតែសម្រាប់កូនវិញម៉ែក្អកសឹងដាច់កលោតអត់សួរមួយម៉ាត់តែបើប្រពន្ធគេក្អកទៅមកឃុំគេសួរម៉េចអូនមិនស្រួលខ្លួនកើតអីមិនស្រួលខ្លួនណាអូនបានក្អកក្អកចេញទៅមកឃុំសោះណាញោមម៉ែក្អកសឹងជ្រុះកលោតកលាស់ខែកំឲ្យកូនសួរមួយម៉ាត់ម៉ែកើតអីអត់មានទៅធុញចាស់នៅក្អកនោះក្អករោឯងដេកមិនលក់ងាកនេះលែងដេកលើផ្ទះដេកក្រោមធុញម៉ែក្អកនោះក្អកអត់សួរម៉ែមួយម៉ាត់តែញោមណោះនេះស្មាតាកូនខ្លះទេមិនមែនថាកូនញោមទេមិនមែនតាកូនញោមម្ចាស់បុណ្យហ្នឹងទេណាញោមនឹងកូនញោមម្ចាស់បុណ្យហ្នឹងល្អហើយធ្វើបុណ្យឲ្យម៉ែឪតនៅរស់ប៉ិននេះស្មានិយាយខ្លះអញ្ចឹងណាញោមបើបានម៉ែមានទ្រព្យឪមានទ្រព្យមកអត់ឈប់ការឲ្យហើយក៏នៅតែមករហូតមកឈប់មកយូយូសួរម៉ែស្រែអើបងផ្ទះនឹងឲ្យណាគេម៉ែអស់ពីម្ឯងទៅចេះទេគោនៅក្បីនៅសួរម៉ែគោក្បីនឹងឲ្យទៅណាអស់ពីម្ឯងទៅឲ្យយើងគក់សបាច់យើងវាឃើញតែរបស់យើងណាញោមតែបើយើងអត់អីហេងសួយបែបលែងមកតែហ្មងមើលទៅនេះមកខ្លាចអញ្ចឹងញោមអញ្ចឹងឯងបាននិទានខ្មែរនិយាយអំពីកូនចិត្តមិនបានជាមួយឪនោះមានញោមកូនចិត្តមិនបានជាមួយឪរហូតដល់ឪឲ្យត្រាស់អស់លែងមករត់ហ្មងដល់ទៅពេលហើយតាហ្នឹងគាត់វាបានអាពាកគេប្រាប់តែលើតែឯងបន្តបងលិមុខម្ដងម្ដងដាក់ឲ្យពេញកលោទៅដាក់ពេញកលោរបស់គាត់ទៅយកទៅកប់នៅក្នុងដីគាត់ដើរត្អូញប្រាប់គេអោខ្ញុំម៉ែខ្ញុំកូន4នាក់ឥឡូវនេះមាសសល់មកកលោឯណោះកាលមុនកូនគេអាសាមកអឺតអើយអឺតអានេះស្លោបើហើអានេះស្លោអំជួអានេះស្លោកកូឥឡូវមករយៈចុងក្រោយបែបស្មានខ្ញុំអស់ទ្រពលែងអឺតខ្ញុំភ័យហាភ័យតែងាប់ទៅអត់មានអាណាចាយមាសមកកឡោនឹងតើនិយាយផ្ទះកើតក៏និយាយផ្ទះលេចក៏និយាយចុះនិយាយឡើងវាលឺដល់កូនយ៉ាអាដែងស្មាអស់វើយនៅមកកឡោទៀតឯណោះញ៉ាប់តែចោលឪនៅសល់មកកឡោទៀតឮតែសល់មកកឡោមកហ្មងញោមកូនបសាស្លោបហើអាកូនបកើគេមកគក់ដៃគក់ជើងអាទី1គេមកជួយដាំស្ពៃអាទី2មកជួយបោះសម្រាមអាទី3ជួយបោកភួយមុងអញ្ចឹងទៅធូរមួយយ៉ាងដែរញោមប៉ុន្តែធូរយូរទៅវាមិនបានរស់យូរដោយសារអីគាត់ពិបាកមករយៈទៅហើយអត់អីហូបនោះញោមក៏ស្លាប់ជីវិតចុងក្រោយមកគាត់ស្លាប់ទៅអ្នកស្លាប់ទៅរូតរះទៅហៅគ្រូមកមកជួយលើកអាកំណត់មកមកកឡហ្នឹងបើត្រូវលើកថ្ងៃណាបើលើកតែគ្នាយើងហើយសុខឆ្លោះគ្នាវាអត់ត្រូវថ្ងៃត្រូវខែត្រឹមត្រូវអញ្ចឹងទៅហៅគ្រូឲ្យមកម៉ាក់គ្រូក៏ម៉ាក់គ្រូម៉ាក់ត្រូវលើកឡើងមកញោមគ្រូក៏វាចង់បានដែរតែនេះត្រូវវាយបំបែកអត់មានត្រូវលូកយកទេចែកគ្នាអត់ស្មើបាទត្រូវវាយបំបែកមកលូកយកទៅខ្លាចបានទៅអាបងច្រើនជាងអាប្អូនអាប្អូនច្រើនជាងអាបងចែកស្មើគ្នាអញ្ចឹងគ្រូគេមានបច្ចេកទេសរបស់គេដែរគេថាមានតែ
ដាក់លើក្បាលខ្ញុំដំងហើយវាយដំងគ្រូគេធ្វើគេរុំអាកណាត់ហ្នឹងធ្វើជារង្វេលខ្ញុំដូចរង្វេលឆ្នាំងអញ្ចឹងណាខ្ញុំដូចខ្ញុំរុំដាក់ពីលើក្បាលឯងទូលដល់ពេលឯងរុំមកវាឲ្យវាដកកដាលទៅសង្ឃឹមមកកូនកូនគេវាយទៅបែកអស់មាសវាខ្ទាតទៅវាជាប់លើក្បាលឯងទៅវាខ្លះកូនកូនគេដើមអាខ្ទាតហ្នឹងអាលើក្បាលឯងមិនដើមនេះអញបានហើយហ្នឹងគ្រូណាខ្ញុំបើមិនមែនគ្រូប៉ាឡោទេគ្រូហ្នឹងណាខ្ញុំនឹងគ្រូណាទេបើដល់ពេលវាយគេប្រាប់តែអត់មានវាយវាយមួយមួយទេណា4អ្នកត្រូវកាន់ដបងទាំង4ឧទាហរណ៍បើនៅ4អ្នកបើវាយតែមួយខ្ទាតទៅខាងនោះអានោះបានច្រើនជាងគ្រូវាប្រាប់ចឹងណាអាកូនប្រុសចាំវាយអាកូនស្រីចាំត្រង់ពីក្រោមណាបានច្រើនជាងនឹងយកកុំឲ្យលើសកុំឲ្យខ្វះហើយគ្រូនៅកដាលចាំស្ដាប់គ្រូរាប់តែគ្រូឲ្យវាយចាំវាយកូនប្រសាស្រីស្រីគេហ្នឹងគេត្រៀមក្រាលនៅជុំវិញកន្លែងគ្រូនឹងអស់ហើយណាបានអីហ្នឹងហើយអញអាណារៀងធំជាងអញហើយបានច្រើនជាងគេគ្រូរត់ដល់3 1 2 3ដាក់ថ្មងខ្ញុំដាក់មកទំហឹងវាខ្ទាតចំប្រពន្ធបានច្រើនណាស់ខ្ញុំដាក់ម៉ាំងទៅមានឯខ្ទាតសិតតមាសអាខ្លះមាសចាស់អាខ្លះមាសថ្មីវាមកជាមួយគ្នាណាខ្ញុំតើបានច្រើនជាងគេបានមកគ្រូនេះមិនមែនទៅទឹកជោគបើខ្មាស់គេក៏រត់ទៅចូលទៅស្រះលោកចឹងទៅក៏ងូតទឹកងូតអីចឹងទៅកូនប្រសានោះក៏ប្រឡាក់មាសអស់វាខ្ទាតទៅត្រូវនោះអាកូនបកកើតវាយនោះថោះអានោះក៏វាយផងវាខ្ទាតប្រឡាក់ពេញទឹកពេញដៃតើបអ្នកស្រុកគេសើចចំអកដឹងហើយអាកូនអកតញ្ញូឃើញទេញោមញោមអើយអ្នកមកខ្លាចកូនម៉ាក់ហ្នឹងទៅរៀនតាមតាហ្នឹងបើអត់មានទ្រព្យកុំឲ្យខ្ចីមកអើតតែបើនៅទ្រព្យមកអើយមកមកញឹកនោះញឹកបែរឯងយ៉ាងនេះចឹងជឿអាត្មានេះបើចែកទ្រព្យឲ្យកូនកុំឲ្យអស់ទុកខ្លះទៅណាញោមទុកការពារណាញោមណាបើទុកខ្លះក្រែងលោកកូនចិត្តវាមិនបានសល់តែខ្លះហ្នឹងឯងយាយម្នាក់នៅពីរាំងព្រៃវែងអាទៅបនកាលវិឆ្នាំទៅកូនគាត់ស្រី2នាក់គាត់ថាតាំងពីកាហើយមកឆ្លោះជាមួយគាត់រហូតហើយឲ្យទ្រព្យទាំងអស់ឲ្យកាយទៅនៅជាមួយប្តីក្បែរទល់ដែនថៃបាត់ទៅអញ្ចឹងគាត់សល់ដីច្រើនគាត់ថាលក់ស្រែម្ដងមួយម្ដងមួយមកគេទៅអស់ទៅហើយខ្ញុំលក់មួយគាត់ធ្វើបនម្ដងលក់មួយធ្វើបនម្ដងដល់លក់សាក្រោយចំប៉ាឡោទៅទេលក់មុនប៉ាឡោទៅទេហ្មងខ្ញុំគាត់កណាត់អាត្មាសួរគាត់តែម៉េចខ្ញុំបានជាលក់ម្ដងមួយម្ដងមួយគាត់ថាមិនដឹងຕົកធ្វើអីឲ្យអាណាស៊ីមកចិត្តដល់ថ្ងៃងាប់ទៅហើយនឹងអញ្ចឹងកុំຕົកខ្ញុំបើថាម៉ាក់នឹងដែរលក់អខ្ទេចទៅហ្នឹងខ្ញុំណាខ្ញុំណាណាខ្ញុំណាប្រឹងប្រឹងដើម្បីគេតែលគេគេមានគ្នាគេឆ្លោះឯងឯងគេទៅបាត់ការហើយគេហើយបើកូនប្រុសសើចចោតកូនស្រីទៀតណាខ្ញុំទៅនោះបាត់ក្បែរទល់ដែនថៃឯនោះហើយគាត់សល់ដីច្រើនលក់ម្ដងមួយម្ដងវិញចុះបើចិត្ត2ទៅហើយនៅអីទៀតចុះលក់ម្ដងមួយម្ដងមួយបើឡើងទាំងអស់នៅទេបែកគ្នាប្រហែលមួយឆ្នាំទៅហើយគាត់ថាលក់ធ្វើបន់ទៅមកអានឹងអញ្ចឹងឯងខ្ញុំយ៉ាងណាមិញកូនខ្លះគឺវាសម្លឹងឃើញតែទ្រព្យសម្បត្តិម៉ែឪទេរកបានភ្លេចម៉ែភ្លេចឪតែបើរកមិនបានមើលតែទ្រព្យម៉ែឪទេមើលត្រប់ម៉ែអើខ្ចីមើលត្រប់ម៉ែអើខ្ចីហើយខ្ចីអត់ដែលទុំទេ
ខ្ចីមួយឆ្នាំអីក៏មិនស្រួលអត់ទីនឹងភ្លេចទៀតមែនទេញោមហើយបើឯងខ្ចីវាវិញវាកប់ទុកទៀតទីរហូតតែបើវាមកខ្ចីយើងវិញអត់មានកប់ទុកទេញោមភ្លេចធ្វើភ្លេចអឺម៉ែភ្លេចហើយម៉ែអើយម៉ែភ្លេចឈឹងហេនេះអាត្មាទេអត់ដឹងរឿងទេណាញោមកុំសើចមើលមកអាត្មានេះអាត្មាអត់ដឹងរឿងសុទ្ធទេមកដឹងតែទេហើយត្រូវទៅអាត្មាមិនដឹងទេណាញោមអើហ្នឹងហើយនេះអាត្មានិយាយពីរឯងរបស់នាងសុជាតាឯណោះតើនាងសុជាតានឹងបាត់កូនឆ្លេឆ្លាញាតិញោមដែលឃើញមន់រពងណាមន់រពងវាយ៉ាងម៉េចវានៅស្ងៀមណាកូនឆ្លេឆ្លារត់ទៅនេះរត់ទៅនោះរត់ទៅនេះរត់ទៅនោះបាត់នឹងបាត់កូនអញ្ចឹងញោមតើបាត់កូននឹងគឺឆ្លេឆ្លារកកូននៅនេះរកកូននៅនោះកត្តាប្តីគាត់បងបងឯងទៅផ្លូវនេះទៅខ្ញុំទៅផ្លូវនេះរកកូនប្តីរបស់គាត់ទៅទៅចូលក្នុងព្រៃចូលក្នុងព្រៃជួបជាមួយនឹងស្បែកជើងញោមក្នុងព្រៃអសេបតនៈមិគតិយវ័នហ្នឹងណាចូលទៅវាជួបស្បែកជើងតែលើជួបស្បែកជើងឃើញអូស្បែកជើងស្បែកជើងកូនអញទេតាចាប់តែរមមើលកូនឃើញព្រះសម្មាសម្ពុទ្ធបើសំដែងរិទ្ធកុំឲ្យឃើញកូនញោមមើលកូនមើលមិនឃើញឃើញតែព្រះចូលទៅតែថ្វាយអង្គមព្រះថ្វាយអង្គមព្រះសួរព្រះអង្គបើពេតព្រះអង្គមានឃើញកូនខ្ញុំព្រះអង្គកូនប្រុសម្នាក់ឈ្មោះយុស័កកលបុត្រទេព្រះអង្គឃើញស្បែកជើងនៅទីនេះបាត់កូនខ្ញុំព្រះអង្គរត់ទាំងយប់មិនដឹងជារត់ទៅណាមិនដឹងជារឿងអីព្រះអង្គថាឥឡូវស្ដាប់ធម៌សិនទៅចាប់រស់កូនតាមក្រោយព្រះអង្គសំដែងអនុពពីកថាឲ្យស្ដាប់ញោមស្ដាប់អនុពពីកថាឲ្យបានសម្រេចសោតាចឹងព្រះអង្គដាក់រិទ្ធឲ្យឃើញកូនប្រុសនៅចិត្តនឹងទៅបានប្រាប់កូនប្រុសថាម៉ែម្ដាយកូននឹងរកកូនណាស់ចូលវេលាស្អែកនេះមេត្តាកូននឹងធ្វើដំណើរទៅផ្ទះហើយនិមន្តព្រះសាស្តានិងភិក្ខុសង្ឃទៅឆាន់នឹងផ្ទះផងទទួលយកបិតាក៏ដល់នៅសរណគមជាបឋមឧបាសកមុនគេបង្អស់ក្នុងពុទ្ធសាសនាបើមានគេសួរថាតើឧបាសកនឹងកើតពីណាមុនគេកើតពីឪពុករបស់ព្រះយុសមុនគេញោមអញ្ចឹងបើសួរថាកំណើតឧបាសកមានតាំងពីណាមកយើងឆ្លើយថាមានតាំងពីឪពុករបស់ព្រះយុសប្តីរបស់នាងសុជាតាមកអញ្ចឹងបានជាប់ញោមប្រុសឧបាសកអញ្ចឹងណាញោមអ្នកស្អែកឡើងព្រះអង្គនិមន្តទៅឆាន់នៅផ្ទះព្រះយុសនេះណាក៏បានបួសជាភិក្ខុទៅហើយទៅដល់ផ្ទះឆាន់នៅផ្ទះរបស់នាងសុជាតាអរតនីព្រះអង្គសំដែងធម៌ព្រះអង្គក៏សំដែងអនុពពីកថាទៅសំដែងសពគ្រប់នាងសុជាតាក៏បានសម្រេចសោតាដែរដល់នៅសរណគមជាបឋមគឺជាបឋមឧបាសិកាញោមចឹងបើយើងនិយាយដល់បាសិកាកើតពីណាមកកើតអំពីនាងសុជាតាមុនគេមកឮទេញាតិញោមណែងាយបានឈ្មោះបាសិកាទេណែញោមឧបាសិកានេះឧបៈនេះគឺអ្នកនៅចិត្តតើនៅចិត្តអីនៅចិត្តបៀនៅចិត្តតាប៉ោងនៅចិត្តកតុយលេខមែននៅចិត្តស្រានៅចិត្តលបែងមែនអត់ទេនៅចិត្តនេះគឺនៅចិត្តព្រះរតនត្រ័យឃើញទេញាតិញោមគឺឈ្មោះថាឧបាសិកា
ចឹងក៏បាសិកានេះមិនងាយបានមួយមួយមកពាក់ដាក់ខ្លួនទេណាញោមបើបើសាក់គេពាក់ឲ្យពាក់ឲ្យគេដកវិញបានសាក់មួយសាក់ពីរសាក់3សាក់4សាក់5ផ្កាយ1ផ្កាយ2ផ្កាយ3អាហ្នឹងគេពាក់ឲ្យហើយអ្នកពាក់សាក់ច្រើនក៏មិនមែនបានឋានសួគ៌ដែរណាញោមតើអ្នកពាក់សាក់4ក៏មិនមែនបានអ្នកពាក់សាក់4បានតាវតឹងពាក់សាក់5បានយាមីបើផ្កាយ1បានតោះសិតអត់ដែលមានកម្ពីណាចែកអញ្ចឹងទេមែនទេញាតិញោមណាដែរលើដែរញាតិញោមដែរលើដែរអត់មានទេគ្មានសាក់ប្រមាណបានឋានសួគ៌សាក់ប្រមាណឋានសួគ៌អត់ទេតែបើពាក់សាក់ឧបាសិកាគឺប្រកបជាតាតាវតឹងប្រកបជាយាមីញាតិញោមប្រកបជាទេវលោកប្រកបជាមនុស្សមនុស្សពាក់សាក់ឧបាសកពាក់សាក់ឧបាសិកាបិទអបាយភូមិចិត្តឆឹងឃើញទេញាតិញោមញោមអើយអស្ចារ្យទេអស្ចារ្យណាស់ញាតិញោមហើយឧបាសកឧបាសិកាអត់ចាំបាច់រាប់អាយុអេយាយឯងមិនតាន់តំណងទេទំ55ចាំចិត្តទៅបានសំឧបាសិកាអត់មានសួរអាយុសោះមែនទេញាតិញោមមានសួរអាយុទេអេយាយឯងអត់តំណងកូនកាមិនតាន់អស់ពាក់ឧបាសិកាអត់តំណងចាំកូនកាអស់មានសួរអាយុចឹងឯងរៀបរាប់កូនកាមកាចឹងដែរអត់តកតងសោះឧបាសិកាវិសាខាពាក់ឧបាសិកាតាំងពី7ឆ្នាំមកញោមមែនទេញាតិញោមដែលដឹងរឿងហ្នឹងដែរ7ឆ្នាំឧបាសិកាញាតិញោមអត់មានតកតងអីសោះក៏បើអត់តកតងកូនកាមកាអីបើនាងសុជាតិនាងវិសាខាកូនដល់20ឆ្នាំនោះណាមានតែតកតងជាមួយកូនទេណាមែនទេញាតិញោមចឹងឧបាសិកាឧបាសកនេះអត់មានតកតងកូនច្រើនកូនតិចកាមិនតាន់អស់កាអស់ហើយក្មេងពេកអត់ទេអត់មានខ្វល់ឬចាស់ពេកក្មេងពេកអត់ទេឲ្យតែចង់ឧបាសិកាគឺយកសមាទានសរណៈដូចនាងសុជាតានឹងចឹងសំដល់នៅពុទ្ធជាសរណៈដល់នៅព្រះធម៌ជាសរណៈដល់នៅព្រះសង្ឃជាសរណៈចាប់ពីពេលនេះរហូតដល់អស់មួយជីវិតឃើញទេចឹងអស់មួយជីវិតទៅមិនមែនលេងលេងទេហើយនាងនោះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សរសើរបើតែងតាំងឧបាសិកាក្នុងអេតតកៈញាតិញោមកណ្ដាលជំនុំសង្ឃនិងកណ្ដាលនៃបរិស័ទព្រះអង្គត្រាស់នៅក្នុងគម្ពីរអង្គុត្តរនិកាយអេកនិបាតព្រះអង្គសម្ដែងថាអេតតកៈភិក្ខុវេមគ្គសាវកានាំងឧបាសិកានាំងបឋមាំងសរណាំងកេឆន្តីនាំងយតិទាំងសុជាតាសេនានិធីតាមនីលភិក្ខុទាំងឡាយបណ្ដាលពួកឧបាសិកាអ្នកដល់នៅសរណៈជាបឋមដែលជាសាវិការបស់តថាគតស្រេចគឺនាងសុជាតាសេនានិធីតាឃើញទេញាតិញោមឈ្មោះនាងសុជាតាហ្នឹងតែងតាំងអញ្ចឹងមិនមែនជាអង្គុយនឹកក៏បានទេសម័យនោះព្រះសម្មាសម្ពុទ្ធសម្ដែងអំពីប្រវត្តិរបស់នាងសុជាតាតាំងពីសម័យពុទ្ធព្រះនាមបតមុត្រៈរាប់អំពីផតកាត់នេះទៅចំនួន100000កាត់ញាតិញោមមានពុទ្ធមួយព្រះអង្គព្រះនាមបតមុត្រៈកាលនោះនាងសុជាតានេះកើតជាកូនអ្នកកដំពីមួយរូបដែលសម្បូរសម្បត្តិទៅស្ដាប់បទធរព្រះសម្មាសម្ពុទ្ធបតមុត្រៈស្ដាប់ទៅព្រះអង្គសម្ដែងធរចប់ស្ដាប់ដោយព្រះអង្គប្រកាសតែងតាំងឧបាសិកាមួយរូបក្នុងការនោះឲ្យមានតំណែងឲ្យមានតម្លៃជាងគេគឺអ្នកដល់លើសរណៈមុនគេបងអស់នេះនឹងការនឹងឆ្លាញ់អាតំណែងនឹងញោមឆ្លាញ់អាត្រង់នឹងចង់បានអេតតកៈត្រង់នឹង
ថាសុំឲ្យបានជាតិណាណាបានមុនគេដូចនាងនឹងចឹងចុះអាត្មាអញធ្វើម៉េចបានទៅសុំយ៉ាងម៉េចបានធ្វើម៉េចឲ្យបានប្រពន្ធត្រាស់ហើយកុំឲ្យមានឧបាសិកាណាបានមុនគាត់ទៅគាត់បានមុនគេដូចយាយនឹងចឹងចឹងមិនធ្វើបានមានតែយកសម្បត្តិបន់យកទៅដោចឹងក៏ចូលទៅនិមន្តប្រពន្ធបាតមុត្តរៈនិងព្រះវិខុសង្ឃយកទៅឆាន់នៅផ្ទះញោមធ្វើចង្ហាន់ទំនប់បំរុងទំនប់បំរុងមិនមែនតែមួយថ្ងៃទៀតទំនប់បំរុង7ថ្ងៃទៅបានប្រាថ្នាញោមបបិទ្ធព្រះអង្គបន់នេះខ្ញុំព្រះអង្គចំណាយពេលធ្វើនេះមិនចង់បានអីទាំងអស់ចង់បានតំណែងថ្ងៃមុនឧបាសិកាម្នាក់បានសម្ដេចដល់នៅសារណៈមុនគេខ្ញុំព្រះអង្គចង់បានត្រង់ហ្នឹងឲ្យបានប្រពុតមួយអង្គណាតែងតាំងខ្ញុំព្រះអង្គបានហើយនេះកាលអនាគតព្រះតមានុភិបតមត្រៈព្រះអង្គប្រមាណមើលសេចក្តីប្រាថ្នារបស់នាងនឹងសម្រេចនៅសល់មួយសែនកាប់ទៀតនឹងមានប្រពុតមួយព្រះអង្គព្រះនាមសមណគោដំពេលនោះនាងឈ្មោះសុជាតានឹងបានតែងតាំងអំពីប្រពុតអស់នោះអ្នកនឹងបានជាបឋមឧបាសិកាមុនគេក្នុងព្រះសាសនានាកាលមួយសែនកាប់ខាងមុខទៀតអត់ញាតិញោមគាត់អត់អត់ដូចបានស្អែកទៅមួយសែនកាប់បាទញោមមិនមែនលេងលេងអីទៅបំពេញបុណ្យរហូតតាំងពីនោះកើតស្លាប់ស្លាប់កើតមនុស្សទេវតាទេវតាមនុស្សបានមកជាតិចុងក្រោយនេះកើតជាធីតាដោយសេនានិគមនឹងឯងក្រោយមកបានសម្ដែងធម៌ដូចដែលនាងនឹងប្រាថ្នាមែនអញ្ចឹងនៅក្នុងពេលដែលនាងនឹងសប្បាយចិត្តបំផុតគឺត្រង់ព្រះសម្មាសម្ពុទ្ធសាសនាទានដែលបានផលច្រើនមានតែ2ដងប៉ុណ្ណោះទី1បុគ្គលដែលធ្វើទានមុនតថាគតត្រាស់ដឹងទី2បុគ្គលដែលធ្វើទានមុនតថាគតបរិណិព្វានព្រះអង្គសរសើរអ្នកណាធ្វើទានមុនព្រះអង្គត្រាស់ដឹងគឺនាងសុជាតាប្រគេនបាយាសព្រះអង្គមិនអញ្ចឹងញោមមកចិត្តអ្នកណាធ្វើទានមុនព្រះអង្គបរិណិព្វាននាយចន្ទៈកាមារបត់នោះញាតិញោមនឹងដែលថាប្រគេនសាច់ជ្រូកព្រះអង្គនោះហើយយើងជាថាព្រះអង្គពុលសាច់ជ្រូកគាត់មានដាក់ថ្នាំពុលឬណាដល់ពេលត្រូវបឈួរនេះតាបាទអញ្ចឹងព្រះអង្គសរសើរទានពីរនេះគឺជាទានដ៏ប្រណិតបំផុតនាងនឹកឃើញកាលណាសប្បាយចិត្តពេលនោះដែលព្រះអង្គសរសើរទានរបស់នាងហ្នឹងញាតិញោមសប្បាយចិត្តនឹកឃើញពេលណាសប្បាយចិត្តពេលនោះរហូតដល់អស់អាយុឥឡូវនៅទេវតាឯណោះញោមមិនតាន់ទៅណាទេនៅទេវតាញោមណាចង់ទៅលេងទៅបានបើថាទៅជួបគាត់សួរគាត់ឈ្មោះសុជាតាមែនតែបើគាត់ថាសុជាតាយើងនិយាយរឿងហ្នឹងខ្ញុំឮលោកប៉ាឡោគេទេរឿងយាយហ្នឹងគឺប្រកែណាចេះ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 ណាញោមសួរផ្ដាំសួរសុខទុក្ខអាត្មាមិនទាន់បានទៅទេ80ឆ្នាំទៀតបានទៅអានេះទុកឲ្យញោមទៅមុនណាញោមណាបើប៉ិនកុំអាទៅឆាប់ឆាប់ឯងចាំ4 20ឆ្នាំឯទៀតណាញោមមែនទេតើអាត្មាមិនងាយទៅទេចាំញោមទៅមុនចុះតើអញ្ចឹងនាងហ្នឹងក៏នៅទេវលោកសប្ដាហ៍នេះរឿងនេះក៏វាត្រូវចប់ប៉ុណ្ណេះឯងសូមអនុមោទនាប៉ុណ្ណឹងចុះនឹងឯការសំដែងធម៌ទេសនារបស់ខ្ញុំកណាខ្មាសភាពរៀបរាប់ប្រវត្តិរបស់នាងសុជាតាបាសិកាជាឧបាសិកាទី1ក្នុងសាសនាសំកាលវេលានឹងចប់ប៉ុណ្ណេះហើយមុននឹងចប់សូមលើកបុណ្យកុសលបាលមានជូនចំពោះញោមម្ចាស់បុណ្យយ៉ាងไงញោមប្រុសសុនណាជួនណាតនឹងញោមស្រីនាងតបានជួនមេយុយឺនយូរហើយញោមញាតិទាំងអស់គ្នានៅទីនេះនឹងស្ដាប់តាមវត្ថុបើសម្បានបុណ្យកុសលបានសុខបានចម្រើនក្នុងពុទ្ធសាសនាទីបញ្ចប់នៃជាតិសម្បានរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យ
អនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃបេណៈសម្បតាធតិស្នាសំដែងអំពីប្រវត្តិរបស់នាងសុជាតាឧបាសិកាសន្និមត់ថាចប់សង្ខេបគ្លីប៉ុណ្ណេះឯងអេវ៉ាំង